ានោះទៀតไปนี่จับทําให้ของนี่นะมาทําตรงนี้
ើយច្រើនពោយាមយកកំពុងតែធ្វើដំណើរចេញពីកំពង់តកំពង់ឆ្លុកទៅទស្សនាចរប្រព័ន្ធអេកូទេសចរធម្មជាតិនៅតំបន់កំពង់ឆ្លុកហើយថ្ងៃនេះ4មករា2018ក៏ជួនយមស្រីថៃរីពីរដ្ឋបញ្ញាញាសារដ្ឋអាមេរិកបងយកតាទស្សនាចរនៅក្នុងក្រុងសៀមរាបទេតាអូបងប្រាយដែរបងប្រាយទៅថាដែរត្រូវមកនេះសិក្ខាដែរទុកមកទេតោះអត់ទៅThank you.
យហ្នឹងឯងចាំវិញហីនៅខែ1ឆ្នាំ2019ខ្ញុំបានមកដល់ភូមិគេហៅថាអីកំពង់ភ្លុកចឹងឯងបាទត្រូវឯងកំពង់ភ្លុកកំពង់ភ្លុកកំពង់ភ្លុកឥឡូវខ្ញុំបានមកជីកទូកអ៊ំទូកលេងតែអត់បានអ៊ំទេគេអ៊ំអស់ជីកទេតាមពោញាតិញោមជនរួមជាតិញោមញាតិទាំងក្នុងប្រទេសក្រៅប្រទេសហើយមេគឺជាបច្ចុប្បន្នពីតំបន់អេកូទេសគុណក៏យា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  Hello everyone whoever don't come today I'm so enjoy here today January the 4th and 2019 this time the mountain finished eat lunch now we go around by theSmart boat. We ride around. Okay. Say hello to all my friends, everyone. Okay. I talk to you later. Bye bye.